បាទសួស្តីបងប្អូនអនគ្នាស្វាគមន៍យុថ្មីមកកាន់ឆាណែលសមាគម YouTube កម្ពុជាឆាណែល Channel 1ដែលបង្រៀន YouTube តាមប្រព័ន្ធអនឡាញអញ្ចឹងបងប្អូនអនគ្នាអាចចូលទៅកាន់ឆាណែលសមាគមកម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទនៅពេលបច្ចុប្បន្នខ្ញុំបានបង្កើត playlist សម្រាប់បងប្អូនអនគ្នាដែលចង់សិក្សាហើយនៅពេលបច្ចុប្បន្នខ្ញុំបានបង្កើត playlist មួយពាក់ព័ន្ធនឹង Make Money Online បាទជា playlist មួយសម្រាប់បងប្អូនអនគ្នាដែលអាចសិក្សាជាមួយនឹងកម្មវិធី Facebay ដែលជួយជំរុញដល់ channel YouTube បងប្អូនអនគ្នាមានអ្នកមើលកាន់តែច្រើនហើយទទួលបាននៅគេហៅថា view ច្រើនបាទអូខេតើធ្វើរបៀបម៉េចអូខេឥឡូវខ្ញុំសូមបង្ហាញជាមួយនឹងកម្មវិធី Facebay តោះពីបងប្អូនអនគ្នាបាន install រួចហើយបងប្អូនណាមានខ្ញុំ Facebay ជាមួយនឹង app នេះអញ្ចឹងរូប icon បងប្អូនចុចមកបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូម review ពាក់ព័ន្ធនឹងការរកលុយជាមួយនឹង Facebay តើយើងរកលុយរបៀបម៉េចទើបបានលុយច្រើនបាទទី1គឺបងប្អូនអនគ្នាត្រូវតែមានវីដេអូផុសចូលទៅកាន់កម្មវិធី Facebay ជាមុនសិនប៉ុន្តែមុននឹងផុសបានមុននឹងផុសបានណាបងប្អូនអនគ្នាបាទបងប្អូនអនគ្នាដែល install ហើយដែលមិនទាន់ចោះឈ្មោះគឺមិនទាន់រកលុយបានទេបាទអញ្ចឹងយើងចូលមកកន្លែងចោះឈ្មោះសិនណាអូខេយើងចូលមកចោះឈ្មោះសិនអញ្ចឹងខ្ញុំសូមចុចគ្រាប់3គ្រាប់នេះអូខេ3ត្រេហ្នឹងហើយបងប្អូនអនគ្នាចុចកន្លែងរូបភាពខាងនេះដំបូងបងប្អូនអត់មានទេត្រូវអត់ចុចលើវាមកអត់មានហ្នឹងបងប្អូននឹងឃើញកន្លែងហ្នឹងគឺចូល profile របស់យើងកន្លែងនេះក៏អត់មានកន្លែងនេះក៏អត់មានដែរអញ្ចឹងកន្លែងនេះបងប្អូនអនគ្នាចុចអត់បានទេយើងចូលទៅកាន់ setting ដើម្បីដំណើរកម្មវិធីនេះសិនបាទ register ឈ្មោះណាបាទអញ្ចឹងចូលកន្លែងហ្នឹងហើយបងប្អូនអនគ្នាអាចដូរ profile បានដូរ cover បានហើយកន្លែងនេះបងប្អូនខ្លះក៏ថាចង់ដូរអញ្ចឹងគ្រាន់តែយើងចូលមកដល់កន្លែងហ្នឹងយើងអាចដូរបានហើយបងប្អូនអនគ្នាណាតោះនេះតោះតែយើងចូល setting សិនអញ្ចឹងកន្លែងនេះបងប្អូននេះត្រូវតែបំពេញព័ត៌មានបងប្អូនទាំងឈ្មោះទាំងអាសយដ្ឋានសំដោះទាំងឈ្មោះទាំងភេទទាំងលេខទូរស័ព្ទទាំងអ៊ីមែលបងប្អូននេះដាក់ឲ្យចូលឲ្យអស់បាទទើបយើងមានសិទ្ធិក្នុងការរកលុយជាមួយនឹងកម្មវិធី Facebay ហើយ complete កន្លែងសញ្ញាដោយផ្កានេះសូមដាក់លេខអ្នកណែនាំអញ្ចឹងបងប្អូននេះអាចដាក់លេខ3025ដែលជា reference របស់ខ្ញុំអញ្ចឹងបងប្អូននេះអាចដាក់លេខហ្នឹងបានដើម្បីជាគេហៅថាសមាជិកនៅខាងក្រោមខ្ញុំបានបាទសួរថាបងប្អូនអនគ្នាដាក់លេខអ្នកផ្សេងបានអត់បាទដាក់បានដូចគ្នាបើសិនជាមិត្តភក្តិបងប្អូនអនគ្នាណែនាំបងប្អូនដាក់លេខគាត់ទៅគឺអូខេដូចគ្នាប៉ុន្តែនៅពេលដែលបងប្អូនមិនទាន់មាន account ដែលមើលវីដេអូនេះបងប្អូនអាចដាក់លេខរបស់ខ្ញុំគឺ3025ហើយបងប្អូនអាច comment ហើយនៅខាង description ខ្ញុំដាក់ link group របស់ខ្ញុំណាខ្ញុំនឹងជា leader នៅក្នុងក្រុមអញ្ចឹងខ្ញុំនឹងព្យាយាមណែនាំបងប្អូនដើម្បីរកលុយជាមួយនឹងកម្មវិធីនេះកាន់តែច្រើនជាងមុនបាទខ្ញុំនឹងបង្កើត Telegram មួយសម្រាប់ខ្ញុំជា leader សម្រាប់បងប្អូនដែរ install ដាក់ reference របស់ខ្ញុំបងប្អូនណាអញ្ចឹងខ្ញុំនៅសម្របសម្រួលឲ្យបងប្អូនអនគ្នាដើម្បីរកលុយពី Facebay នេះឲ្យបានច្រើនបាទអញ្ចឹងទាំងអស់គ្នាសូមដាក់លេខ3025សួរថាធ្វើម៉េចទើបខ្ញុំដឹងថាបងប្អូនអនគ្នា install តាមខ្ញុំអូខេតោះ let's go អញ្ចឹងនៅទេដែលបងប្អូនអនគ្នា install រួចហើយតែ complete ណា password និង pin code បាទឆែង pin នេះ pin នេះសម្រាប់ដកលុយបងប្អូនណាត្រូវតែចាំឲ្យច្បាស់អូខេសួរថាធ្វើម៉េចទើបដឹងថាខ្ញុំបងប្អូនអនគ្នា install តាមខ្ញុំអញ្ចឹងបងប្អូននេះចុចអត្រេ3គ្រាប់នេះបងប្អូននេះឃើញពាក្យកន្លែងនេះ account ហ្នឹងគឺជាលុយរបស់យើងថាលុយយើងមានប៉ុន្មានអូខេអញ្ចឹង friend មាន team មាន friend អញ្ចឹងកន្លែងនេះដែលខ្ញុំដឹងថាបងប្អូន install តាមខ្ញុំណាខ្ញុំចុចលើ team បាទ team អញ្ចឹងគឺនេះជា team របស់ខ្ញុំដែលបងប្អូននេះ install តាមខ្ញុំទាំងអស់គ្នាអញ្ចឹងគឺមានឈ្មោះមានរូបមានអីអញ្ចឹងណាបងប្អូននេះអូខេតើនេះបាទអញ្ចឹងហើយទើបយើងដឹងថាតើមិត្តភក្តិយើង install តាមយើងពិតប្រាកដឬទេអូខេមានឈ្មោះមានមុខមានមាត់នៅនឹងតែម្ដងហើយសួរថាយើងដាក់រូបអ្នកផ្សេងមកអត់ដាក់បានប៉ុន្តែមុននឹងក្រោយគូគង់តែមិត្តភក្តិយើងស្គាល់យើងដែរអូខេបាទនេះហើយជាចំណុចមួយដែលយើងត្រូវមាន team បាទ team work បងប្អូនណាអញ្ចឹងបងប្អូន complete ក្នុង description ខ្ញុំដាក់ link Telegram ដើម្បីបងប្អូននេះ join ដើម្បីយើងសិក្សាបន្ថែមជាមួយនឹងជាមួយ Facebay អូខេអញ្ចឹងបន្ទាប់ពីបងប្អូនអនគ្នាមាន account ហើយអញ្ចឹងបងប្អូននេះសូមចូលមកកាន់ home បាទសូមចូលមកកាន់ home បងប្អូនអនគ្នានឹងឃើញជាមួយនឹងកន្លែងនេះគឺ home page ហើយជាមួយសញ្ញាបូកបាទសញ្ញាបូកហ្នឹងគឺជាការយកវីដេអូពី YouTube មកដាក់បាទកន្លែងនេះខ្ញុំសូមបញ្ជាក់ឡើងវិញពីមុនវីដេអូខ្ញុំបញ្យលខុសបច្ចេកទេសបន្តិចអញ្ចឹងកាលណាយើងយកវីដេអូពី YouTube មកដាក់នៅពេលដែលគេ view ពី YouTube នេះទៅពី Facebook នេះទៅវាមិនបានរាប់ view ទៅកាន់ YouTube ទេបងប្អូនណាត្រូវតែច្បាស់ឡងនេះណានៅវីដេអូនេះខ្ញុំសូមកែប្រែបន្តិចនៅពេលដែលមាននរណាម្នាក់មើលវីដេអូយើងនៅក្នុង channel យើងនៅក្នុង Facebook នេះគឺយើងមិនបាន view ទៅកាន់ YouTube ទេប៉ុន្តែយើងបាន view និងបានលុយនៅក្នុងកម្មវិធី Facebook
bạn là lần này giờ chấp đam post ngọc này bạn vị thị xã rốt lôi thì môi cứ đòi xa dương post video nên chẳng bong bong này xôm cho tôi can YouTube bạn tôi mà tiếc bong bong này xôm rốt video bong bong nào môi của bạn này không chấm nào từng ông chẳng nhom xôm vô video môi bạn là lần này cứ vô video này thèm đòn nhé dương còn là click lại nước bay khổ lắm hãy xôm cho biết là xe mà tôi mà tiếc xôm cho copy URL bạn hãy dương cho tôi can cầm thi Facebay vĩnh bạn Facebay vĩnh hai bong bong nia xôm cho sinh nhà lấy bột và sinh nhà lấy bột tao mà tiếc xôm cho rút icon nè rút icon YouTube bùa dương vô YouTube đâu YouTube mà nè và xôm cho lục lần máu hai dương cho cái lại ní pa chỗ bạn ok tao mà tiếc xôm kri set hai xôm cho sinh nhà bò lương bò cái máy này tới chia sinh nhà bò lương nằm bay dương rút lôi cho mùi nên cầm thì phải sờ bàn bạn ở côn tao mà tiếc còn tại chỗ pho cái lại ní dương đại cho nón dương các bạn mình đại các bạn sẽ để chặt bong bong nia chọn đạp tại tiền bật time của bạn này tại là giờ còn tập pho tới cứ ba này còn mai chuẩn nạt pu bạn nấy cứ chia về thi xa đại dương rộng lôi cho mùi nhân Facebay tìm mua với tam để gì interview team bạn rộng mà chắc này nó bật time đã lấy cột bây giờ tới dương là ai rộng lôi ban mua là hai đã rộng lôi ban là pe đại mà chắc dương pho video bóng bóng khơi nhé video nó na nẹt của bạn này video channel same của bạn là lấy nhầm vô video channel same mà đã cho ok lại dân cho YouTube với dân vô channel xem của bạn này ok primitive được có châu của bạn này và vô chỗ khơ của bạn xây của bạn này lại dân vô video này thêm một đòn nè lại video này chất sập khe nông mà ngay nên chẳng cứ tha vía lọ đá chả đá đá nên chẳng dân ai vô video này thêm một đòn nhưng còn là khơi bản năng được có scroll khổng tiết tới ok lại nè phẩm án liên chẳng buồn khai mà liên chiên phi liên chẳng cứ dân ai vô video năng mặt đá của bạn này ok, lời dân vô video ní ok và video ní chẳng ra một hồi chẳng còn là click lại ní máu hai dân copy share tầm mà tiết copy URL hai dân cho tôi can YouTube và dân xung tố Facebook với hai còn là chơi cái lại xin nhạc bộ ní máu hai dân cho tôi YouTube pack cái lại ID và check set hai check đô la không ai tới đô la bỏ lướng phố và đối với cả sạch nếu cứ chia về thi xa đại dương rộng lôi bị Facebook cứ còn tại dụng video này là tây của bạn video dương của bạn ai tranh bị YouTube anh chắc dương ai phố bạn hỏi nè bê đại dương mơ luôn án của bạn lôi đây à lấy ưu thò tha dương mơ video kia cho và video kia nè dương mơ tới và à lấy dương mơ nè một tích chết vị advertise là lột lại chân bóng bóng nâng tựa bạn lôi lôi ní tụi tôi cho mặc luôn ai mong bảo na mình men từ căn mà cha ở video thế dương rộn lôi nó cứ rộn lôi luôn ai bạn mưa luôn ai mà lôi luôn ai bạn miền miền ấy của bạn mong bảo này nhé ok bạn tranh nhập năng hai mong bảo này ai bật bàn này mong bảo này nè bật bàn này ok anh ấy có bật bàn này rằng phần năng hai dương ai rộn lôi bàn hỏi mong bảo này lôi châu hỏi bàn tay còn là dương cả mưa căn này chia ra từ lôi châu căn này chia ra bạn nếu bị thi xa thì mỗi tipi thì mỗi dương này nó kê ở install đầm bay bàn thím và nó bê đè con crom dương thua scam phía dương cả bàn lôi phía rồi cho ra toàn ấy bạn hãy mới tiết dương thời tờ ca upgrade account bạn upgrade account mua là hai đại upgrade account nó bê đè con crom dương thua ca po video dương bàn đầm lại lôi nắng côn nặng pi ô tô tha con crom dương thua scam phía nó mới thích ngay bà hai chia mua đồ là chẳng dương côn nặng pi dương bàn pi đồ là dương chỉ leader kê nè bạn nó pe đã bong bong nia thưa scam phía cứ nhom bàn pi đô la nó pe đã bong bong nia miền sa mạc chắc crown bong bong tiệt chăng nó pe đã có thưa scam phía tiệt có năng tự tu bàn lôi được nia á sum tố bong bong tự tu lôi bàn được nia chả lỏm nè phù lôi ní lôi to to nia anh chăng cái lại nương cứ dương ai châu mà căn cái lại nia mờ bàn nè bà châu cái lại ní máu hai dương châu tự căn thím hai dương châu tự căn rụng icon phải dương bong bong khơi nhé nia đời nhom práp chăng lôi to to nia rung bật bị khổm lang từ lơ bạn bị à lấy sau ní lang mà lơ ní lang mà ní mà ní mà ní bạn ok bị lang mà to nè bị ní bị ní bị ní lang là hôn á lương to nè dương ở hai dương miền tây nặng lơ bị dương tiệt bạn toàn ấy mẹ tha bóng bóng install tam nhóm nhóm bạn lôi mình ai ở tên là bây giờ bóng bóng này interview bắt đầu tiết bóng bóng này tự tu bạn lôi được kia còn tái cái lại ní bà xin dịp bóng bóng này upgrade account upgrade account cứ miền khát chả ơn nó khát chả ơn chẳng cái tiêm tia dưỡng upgrade account anh chẳng chấm nói để upgrade account mua là hết để upgrade account bong bóng nia ai chơi được bạn thì mỗi rô lôi thò mà đa cọ bán mình upgrade cọ bán này bạn ta lôi bong bóng côn nằng movie bạn ta là pe là bong bóng upgrade account bong bóng côn nằng pi nát côn nằng pi lôi yêu thò thật ngày đang bán
ឧទាហរណ៍ណាបាន5កាក់អញ្ចឹងគុណនឹង2យើងបាន1ដុល្លារតែម្ដងក្នុងមួយថ្ងៃហ្នឹងតើនេះបាទនេះគឺថាប្រយោជន៍នៅពេលយើង upgrade account សួរថាហេតុអ្វីបាន upgrade account ធ្វើអីបាទនឹងហើយជាចំណុចដែលយើង upgrade account ដើម្បីបានលុយច្រើនបងប្អូនខ្លះឃើញគេរកលុយបានលឿនជាងបងប្អូនបងប្អូនដែលធ្វើ account ធម្មតាលោកគ្រូធ្វើប្រហែលថ្ងៃហើយផុសវីដេអូមានអ្នកមើលច្រើនណាស់ហើយឲ្យអត់សូវមានលុយបាទឥឡូវយើងមើលលុយរបស់យើងណាអញ្ចឹង account របស់យើងបាទបងប្អូនឃើញលុយរបស់ខ្ញុំមានតែ 0.045 ហើយធ្វើបានប្រហែលថ្ងៃដែរហើយចិត្តមួយអាទិត្យហើយអូខេបាទអញ្ចឹងយើងមានតែប៉ុណ្្នឹងទេលុយយើងតើនេះអញ្ចឹងនៅពេលដែលយើង upgrade account គឺយើងបានលុយកាន់តែច្រើនអញ្ចឹងវីដេអូ upgrade account ខ្ញុំដាក់ក្នុង description ដើម្បីបង្ហាញបងប្អូនគ្នាតាមរបៀប upgrade account របៀប upgrade មិនហើយអត្ថប្រយោជន៍នៃការ upgrade account មានន័យចេះទៀតនៅពេលដែលកូនក្រុមបងប្អូនគ្នាធ្វើការ upgrade account បាទវិលមកវិញខ្ញុំបញ្ចូលមកឈុតនេះឲ្យអស់ហើយម្ដងណាយើងវិលមកវិញយើងមើល team របស់យើងបាទ team របស់យើងនេះបាទក្នុង team អញ្ចឹងបងប្អូនគ្នានឹងទទួលបានអត្ថប្រយោជន៍ច្រើនពី team បាទអញ្ចឹងនៅពេលដែលយើង upgrade account បងប្អូននឹងទទួលបានអត្ថប្រយោជន៍ច្រើនជាងមុនបាទអូខេឥឡូវយើងចាប់ផ្ដើម start ទាំងអស់គ្នាបាទនេះគឺជា team បងប្អូនទាំងអស់គ្នាអញ្ចឹងដោយសារប្រព័ន្ធចាប់ផ្ដើម update អញ្ចឹងបានវាឃើញគេនៅលើខ្ញុំណាតែពិតខ្ញុំនៅលើគេអញ្ចឹងអូខេបាទអញ្ចឹងនេះគឺជាកូនក្រុមបងប្អូននេះដែលនៅលើនៅក្រោមបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូននឹងឃើញកូនក្រុមបងប្អូនគ្នាណាឥឡូវខ្ញុំបញ្យល់ពាក់ព័ន្ធនឹង step តែម្ដងអញ្ចឹងយើងចូលទៅកាន់ team របស់យើងបាទនេះជា team របស់យើងអញ្ចឹងមូលហេតុដែលខ្ញុំ recommend ឲ្យបងប្អូនគ្នាធ្វើការ upgrade account ទី1នៅពេលដែលបងប្អូនគ្នាធ្វើការផុសវីដេអូពាណិជ្ជកម្មកូនក្រុមយើងធ្វើសកម្មភាពផុសវីដេអូបានពាណិជ្ជកម្មយើងទទួលបានលុយសរុបក្នុងមួយថ្ងៃគុណនឹង2បាទចំណុចទី1ចំណុចទី2នៅពេលដែលកូនក្រុមបងប្អូនគ្នាធ្វើការ install និង upgrade account បាទ upgrade account ក្នុងម្នាក់បងប្អូនគ្នាទទួលបាន bonus បាទ bonus ណាបងប្អូននេះកាដូកាដូគេហៅថា gift ទទួលបានកាដូជាទឹកប្រាក់20ដុល្លារអូតូម៉ាទិកតើនេះបាទ20ដុល្លារអូតូម៉ាទិករាល់កូនក្រុមបងប្អូនដែលទាំងអស់គ្នាដែលធ្វើការ upgrade តើអត់បាទសិនជាសមាជិកខ្ញុំក្នុងក្រោមរបស់ខ្ញុំ28នាក់ធ្វើការ upgrade ខ្ញុំទទួលបាន28គុណនឹង20ដុល្លារអូវ៉ាវច្រើនមែនទែនសម្រាប់បងប្អូនគ្នាច្រើនណាយើងគិតមើលទៅ20ដុល្លារគុណ28នាក់ច្រើនណាស់ណាសួរថាខ្ញុំបានទទួលប្រាក់ហើយចុះបងប្អូនវិញបាទបងប្អូនត្រូវតែមើលខាងក្រោមបងប្អូនវិញក្នុងចំណោម4នាក់នេះបាទសិនធ្វើការ upgrade ឧទាហរណ៍ណាបងប្អូនត្រូវគឺមើលអាចិតហ្នឹងមើលអាចិតបងប្អូននេះមើលអាចាប់នេះមែនមើលអាចាប់ក្រុមនេះណាមើលអាចាប់នេះអូខេឥឡូវនេះគឺជាលេខបងប្អូនណាបងប្អូនហើយបងប្អូនរបស់នេះបាន recommend មានថាណែនាំឲ្យគេឲ្យ install ប្រហែលជា100នាក់ចុះឧទាហរណ៍100នាក់ក្នុងចំណោម100នាក់តែមានប្រហែលជា20នាក់ install ហើយសំដៅធ្វើការ upgrade account អញ្ចឹងយក20គុណឲ្យ20អញ្ចឹង20គុណ20គឺប្រហែលបងប្អូន400ដុល្លារណោះពី2ដង4 x 02 400ដុល្លារអញ្ចឹងបងប្អូនគ្នាទទួលបានកាដូពីក្រុមហ៊ុនអូតូម៉ាទិក400ដុល្លារស្វ័យប្រវត្តិបាទឲ្យតែគេ upgrade account មួយបងប្អូនទទួលបាន20ដុល្លារ20ដុល្លារអូតូម៉ាទិកជារៀងរាល់ account ដែលធ្វើការ upgrade ស្រួលទេបងប្អូនគ្នាបាទនេះគឺជាការរកលុយដោយការ upgrade account បាទច្រើនយើងបានទទួលលុយពីការពាណិជ្ជកម្មបានគុណនឹង2ហើយយើងទទួលបាន bonus បន្ថែមប្រាក់លើកទឹកចិត្តនៅពេលដែលកូនក្រុមយើងគាត់ធ្វើគាត់ចង់បានលុយកាន់តែច្រើនទោះត្រាតែគាត់ upgrade account អញ្ចឹងធ្វើឲ្យយើងទទួលបានលុយហើយកូនក្រុមយើងទទួលបានលុយច្រើនដូចគ្នាតើនេះតើណាអូខេហើយមួយទៀតឥឡូវយើងវិលមកវិញខ្ញុំអញ្ចឹងមកសិនជា28នាក់ upgrade account ខ្ញុំទទួលបាន28គុណនឹង20ដុល្លារបាទតង់ទី1 step ទី2បើសិនជាក្នុងចំណោម4នាក់នេះគាត់ធ្វើការ upgrade account អញ្ចឹងខ្ញុំទទួលបាន2ដុល្លារបន្ថែមទៀតបាទ2ដុល្លារបន្ថែមអញ្ចឹង2នេះបើសិនជា4អ្នកគុណនឹង2គឺបាន8ដុល្លារបាទ8ដុល្លារណាអញ្ចឹង8ដុល្លាររុញមកកាន់ខ្ញុំបាទរុញមកខ្ញុំណាបន្តមកទៀតបើសិនជាមានអ្នកបន្តទៀតណាបើសិនជា4អ្នកនេះ interview ទៅបន្តទៀតអញ្ចឹងកន្លែងនេះកន្លែងនេះណាខ្ញុំទទួលបាន1ដុល្លារបន្ថែមបើសិនជាមាន10អ្នក upgrade account ខ្ញុំទទួលបាន1ដុល្លារបាទហើយខាងក្រោមទៀតបើសិនជាមាន20 30អ្នកឬក៏100អ្នកចុះ
បើសិនក្នុង100នាក់មានអ្នក upgrade account ប្រហែលជា10 20នាក់អញ្ចឹងយក10 20នាក់គុណ1ដុល្លារដូចគ្នាបាទរុញមកខ្ញុំបាទអូខេនេះហើយជាអ្វីដែលប្រព័ន្ធរបស់ Facebay ជួយយើងដើម្បីរកលុយតាមប្រព័ន្ធ online ច្រើនបាទអញ្ចឹងយើងទី1បានលុយពីធ្វើការផុសវីដេអូបានពាណិជ្ជកម្មរកលុយហើយហើយទី2យើងអាច recommend បងប្អូនដែលគាត់ធ្វើប្រព័ន្ធសសលនេះច្រើនទៅគាត់ upgrade account អញ្ចឹងយើងរកលុយបានរហូតដល់5ដង step ទី1ទទួលបាន20ដុល្លារ step ទី2ទទួលបាន2ដុល្លារ step ទី3 1ដុល្លារ step ទី4គឺ1ដុល្លារអូខេបាទនេះគឺជាអត្ថប្រយោជន៍ហើយយើងខ្លួនឯងនេះនៅពេលដែលពាណិជ្ជកម្មបានមកហើយគឺយើងទទួលបាន 60% លុយចំណូលណាចំណូលវាពាណិជ្ជកម្មដែលគេភ្លេចមើលអញ្ចឹងយើងរកលុយបានច្រើនជាងមុនអញ្ចឹងហើយបានបងប្អូនគ្នាឃើញបងប្អូនខ្លះគាត់ទទួលបានលុយច្រើនដោយសារគាត់ upgrade account អញ្ចឹងបងប្អូនគ្នាដែលទុកចិត្តថាអូខេខ្ញុំអាចធ្វើបានហើយអញ្ចឹងយើងចាប់ផ្ដើម upgrade account តែម្ដងបើសិនជាបងប្អូនគ្នានៅខាងលើគេណាហើយបងប្អូនគ្នាបានណែនាំមនុស្សជាច្រើនអ្នកមនុស្សជាច្រើនអ្នកនោះបាន upgrade account បងប្អូនមិនទទួលបានលុយទេអត់ទទួលបានលុយទេណាប្រាប់ឲ្យហើយឲ្យច្បាស់ទាំងអស់គ្នាណាឲ្យប្រាប់ទាំងអស់គ្នាគឺបងប្អូនអត់ទទួលបានលុយទេលូត្រាតែបងប្អូននេះធ្វើការ upgrade account មុនសិនទើបសមាជិកបងប្អូននេះធ្វើការ upgrade ទៅបងប្អូននោះនេះបានទទួលបានលុយប៉ុន្តែបើសិនជាបងប្អូនមិន upgrade account ទេបងប្អូនចាំមើលសមាជិក upgrade បងប្អូនមិនទទួលបានកាដូនឹងទេមិនទទួលបានប្រាក់លើកទឹកចិត្តបន្ថែមពីក្រុមហ៊ុនទេអូខេតើនេះ20ដុល្លារ2ដុល្លារ1ដុល្លារ1ដុល្លារបងប្អូនមិនអាចទទួលបានទេលូត្រាតែសមាជិកយើងអត់ទូត្រាតែបងប្អូនហ្នឹងនៅលើគេហ្នឹងជា team leader ហ្នឹង upgrade account ទើបបងប្អូនទទួលបានទឹកប្រាក់បន្ថែមនៅពេលដែលសមាជិកគាត់ធ្វើការ upgrade account អូខេខ្ញុំបញ្យល់ពីប្រព័ន្ធនេះឲ្យកាន់តែច្បាស់សម្រាប់បងប្អូនទាំងគ្នាងាយយល់ហើយងាយស្រួលនិងសម្រាប់ចិត្តតោះនេះបើសិនជាបងប្អូនមិន upgrade account ទេសមាជិកខាងក្រោម upgrade បងប្អូនមិនទទួលបានលុយសូម្បីតែមួយរៀលប៉ុន្តែបងប្អូនទទួលបានតែទឹកប្រាក់ហើយអ្នកមានអ្នកមើលពាណិជ្ជកម្មទេបងប្អូនណាគឺពាណិជ្ជកម្មតែតិចតិចទេមានគុណនឹងមួយប៉ុន្តែបើសិនជាបងប្អូនធ្វើការ upgrade account បឹបសមាជិកបងប្អូនធ្វើការ upgrade បងប្អូនទទួលបាន bonus 20ដុល្លារ2ដុល្លារ1ដុល្លារ1ដុល្លារបន្តគ្នាតោះនេះច្បាស់ណាគេអញ្ចឹងយើងជា leader បើសិនគិតថាយើងអាចស្ថិរភាពហើយអញ្ចឹងយើងធ្វើការ upgrade account ជាចាំបាច់យើងត្រូវធ្វើណាបើសិនជាសមាជិកយើងធ្វើមុនយើងអត់បានទទួលប្រាក់ bonus នោះទេអញ្ចឹងយើងខាតឧទាហរណ៍ថាយើងគិតថារកបានប្រហែលជា50នាក់ឬក៏70នាក់ហើយកូនក្រុមយើងធ្វើការ upgrade ប្រហែលជា2នាក់អញ្ចឹងយើងខាតអស់40ដុល្លារបាត់ហើយអអញ្ចឹងយើងចង់មិនចង់ក៏យើងត្រូវ upgrade ដែរបងប្អូននេះនៅពេលដែលយើងបាន build communication build network យើងច្រើនណាយើងម្ចាស់ជា leader នឹងត្រូវតែ upgrade ជាដាច់ខាតបាទជាដាច់ខាតតែម្ដងអូខេដើម្បីទទួលបានចំណូលកាន់តែច្រើនណានេះគឺជាប្រាក់លើកទៅចិត្តបន្ថែមពីក្រុមហ៊ុនទេមិនមែនថាអូតម្លៃ45ដុល្លារ upgrade account ហ្នឹងយើងត្រូវតែបានមកពីក្រុមហ៊ុនមកបង់ bonus ផ្សេងផ្សេងអត់ទេជាប្រាក់លើកទៅចិត្តពីក្រុមហ៊ុនបាទអូខេតើអ្នកនរគ្នាបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអ្នកនរគ្នានឹងយល់ពីបញ្ហាពាក់ព័ន្ធនឹងប្រព័ន្ធរបស់ Facebay អញ្ចឹងខ្ញុំបានបញ្យល់ច្បាស់ហើយនៅវីដេអូនេះរបៀបតើយើងទទួលបានលុយមកពីកន្លែងណាខ្លះយើងធ្វើម៉េចបានលុយអូខេអញ្ចឹងក្នុងវីដេអូចុងក្រោយនេះខ្ញុំសូមធ្វើការប្រម៉ូត Channel របស់ខ្ញុំបាទឥឡូវយើងចូលទៅកាន់ Channel YouTube របស់យើងដើម្បីយកវីដេអូមកធ្វើការប្រម៉ូតបាទឥឡូវខ្ញុំសូមចូលទៅកាន់ហៅថាសេវាកម្មប្រម៉ូត YouTube ម្ដងមកទៀតខ្ញុំសូមចូលទៅកាន់ Home ហើយខ្ញុំសូមជ្រើសរើសនៅ Channel ណាមួយរបស់ខ្ញុំមួយទៀតបាទអូខេអញ្ចឹងយើងចូលទៅមើលវីដេអូយើងយកវីដេអូនៅក្នុង Channel ណាក៏បានណាយកមកប្រម៉ូតបងប្អូនណាឥឡូវខ្ញុំសូមយកវីដេអូនេះតែម្ដងណាវីដេអូនេះក្នុងមួយខែមុនត្រឹមតែ3 view ទេបងប្អូននេះណា Why Cambodia YouTube Association បានតែ3 view ទេមួយខែមុនពីមុនថ្ងៃមុនខ្ញុំបានប្រម៉ូតម្ដងហើយណាហើយវីដេអូនេះបានប្រហែលជាប៉ុន្មាន10 view មួយខែឥឡូវនេះខ្ញុំសូមធ្វើការប្រម៉ូតវីដេអូមួយទៀតពាក់ព័ន្ធនឹង Why Cambodia YouTube Association ដែរបាទជា2 channel មួយទៀតណាចេញពី channel ខ្មែរ YouTube Support អញ្ចឹងខ្ញុំសូមជ្រើសរើសវីដេអូនេះដើម្បីធ្វើការប្រម៉ូតបាទសូមคลิกอ่ะ3គ្រាប់ហ្នឹងខ្ញុំចុច share ហើយខ្ញុំ copy link បាទហើយយើងចូលមកកាន់ Facebay វិញបងប្អូននេះដើម្បីធ្វើការប្រម៉ូត channel របស់យើងបាទអូខេចុច Facebay ហើយសូមចុចកន្លែងសញ្ញានេះអូខេតើនេះសូមសញ្ញិចសញ្ញានេះឥឡូវនេះយើងមើលលុយរបស់យើងគឺនៅសល់3ដុល្លារ Wow
សមាជិកខ្ញុំអាប់ក្រេត20ដុល្លារបងប្អូនគ្នាវ៉ាវនេះសំណាងល្អដែរដែលខ្ញុំអាប់ក្រេតមុនណាបាទជាមិនធម្មតាបងប្អូននេះនេះពិតជាគេហៅថា real man បងប្អូននេះថ្ងៃមុនខ្ញុំធ្វើការ upgrade account ប៉ុន្តែថ្ងៃនេះខ្ញុំទទួលបាន20ដុល្លារដោយសារសមាជិកខ្ញុំធ្វើការ upgrade ល្អមែនតើបងប្អូននេះអូខេឥឡូវយើងបាន20ដុល្លារហើយអូសប្បាយចិត្តមែនតើដោយសារកូនក្រុមយើងធ្វើការ upgrade ណាបើសិនជាយើង upgrade យឺតកូនក្រុមយើងធ្វើ upgrade មុនយើងអាចបានទទួលបុណ្យនេះទេបាទអូខេមិនមែនដាក់លុយខ្លួនឯងណាកូនក្រុមគាត់អាប់ក្រេតទេបាទអូខេតោះឥឡូវយើងធ្វើការប្រម៉ូតតែម្ដងអញ្ចឹងបងប្អូនសូមចូលមកកាន់ home វិញរំភើបពេកថ្ងៃមុនអាប់ក្រេតបើសិនជាអត់អាប់ក្រេតទេកូនក្រុមអាប់ក្រេតមុនយើងចប់តែម្ដងអូខេយើងបាត់បង់20ដុល្លារហ្នឹងមិនចប់អីទេឥឡូវយើងចុចសញ្ញាមីក្រូហ្នឹងហើយយើងចូលកន្លែងមកកន្លែងនេះថ្ងៃមុនខ្ញុំនំអេបថាយដែរណាមិនតាន់ផតទេណានៅសល់ទៀតឥឡូវខ្ញុំអេបថាយម្ដងបាទខ្ញុំដាក់ថាសេវាកម្មសេវាកម្មសេវាកម្មរោគសัพท์ YouTube បាទសេវាកម្មរោគសัพท์ YouTube អូខេរោគ Subscribe ណារោគសัพท์ YouTube រោគសัพท์នេះទៅโอเคតោះមកទៀតបាទចិត្តខ្ញុំសូមដាក់1ដុល្លារណាខ្ញុំសូមដាក់1ដុល្លារពីថ្ងៃមុនដាក់2ដុល្លារឥឡូវដាក់1ដុល្លារទេហើយ CPM ដាក់0.02ហើយ UR ខ្ញុំផាសវីដេអូរបស់ខ្ញុំចូលតែម្ដងណាអូខេបន្តមកទៀតខ្ញុំចុច confirm ហើយសូមលេខកូដណាលេខកូដនេះគឺជាលេខដែលបងប្អូននេះត្រូវដកលុយនិងដាក់លុយអញ្ចឹងខ្ញុំសូមបាទទីសិនបាទបន្ទាប់ពីបងប្អូននេះដាក់លេខកូដហើយយើងនឹងចាប់ផ្ដើម confirm ម្ដងណា this action is complete អញ្ចឹងយើងរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែ back thoy មកវិញបាទហើយយើងចូលមើល avatar យើងវិញនេះអញ្ចឹងយើងបានដាក់រួចហើយបងប្អូននេះណាគឺដាក់ហើយអញ្ចឹងយើងអាច reach រហូតដល់5000នាក់បាទអូខេដោយសារដាក់ CPM ហើយនឹងចំនួន reach អូខេតម្លៃលុយយើងតិចដែរអូខេអញ្ចឹងអរគុណច្រើនសង្ឃឹមថាបងប្អូននេះនឹងទទួលបានអត្ថប្រយោជន៍ច្រើនពីកម្មវិធី Facebay នេះទាំងអស់គ្នាជួយទាំងអស់គ្នាណាខ្ញុំចង់បង្ហាញប្រព័ន្ធក្នុងការប្រម៉ូត YouTube របស់យើងហើយជាមួយនឹងការផុសវីដេអូចូលទៅកាន់ Channel សំដោយកចេញពី Channel យើងឬក៏ Channel អ្នកដទៃក៏បានដែរដើម្បីឲ្យគេស្គាល់ Channel យើងតាមពិតគេត្រូវមានឈ្មោះនេះឃើញទេមានឈ្មោះមានរូបភាពមានអីចឹងទៅពេលយើងចូលមកចេញវីដេអូយើងតែម្ដងអញ្ចឹងគេស្គាល់ channel យើងប៉ុន្តែ view នេះมันរុញទៅកាន់ YouTube ទេបងប្អូនណាយើងទទួលបានលុយត្រឹមតែនៅលើកម្មវិធី Facebay ហើយជាមួយនឹង view នៅលើ Facebay បាទតែយើងអាច promote វីដេអូ YouTube យើងឲ្យគេមើលចូលទៅកាន់ channel យើងតែម្ដងដូចបងប្អូនយើងកំពុងតែឃើញបើសិនជាយើងមើលវីដេអូខ្លួនឯងបាទឥឡូវយើងមើលវីដេអូខ្លួនឯងវីដេអូនេះមើលហើយណាអូខេមើលហើយយើងអាចមើលទៀតក៏បានដែរឥឡូវយើងមើលខាងក្រោមម្ដងអញ្ចឹងយើងមើលទៅយើងនឹងបានមនុស្សកម្មហើយយើងអាចទទួលបានថវិកាទៀតអូខេយើងមើលខ្លួនឯងចឹងទៅផុសខ្លួនឯងមើលខ្លួនឯងក៏បានដែរបាទមូលហេតុអ្វីបានលុយដូចគ្នាអញ្ចឹងយើងរងចាំតិចទៅទៀតមនុស្សកម្មលោតឡើងហើយបាទនេះបាទអញ្ចឹងឃើញបងប្អូននេះឃើញគេអេវថាយជាមួយនឹង YouTube របស់គេហ៎អញ្ចឹងគឺកន្លែងមិញហើយដែលខ្ញុំបង្ហាញពាក់ព័ន្ធនឹងការអេវថាយ YouTube អញ្ចឹងគេស្គាល់ Channel គេ link ទៅកាន់ Channel យើងគេអាចចុច Likeណាពេលយើងគេ sign in ទៅគេអាច like អាច subscribe បានអូខេបាទអញ្ចឹងខ្ញុំអត់ sign in នៅក្នុង Chrome ទេអញ្ចឹងបាទខ្ញុំសាប់អត់បានអូខេនេះចុច sub ហ៎ហ៎បាទអញ្ចឹងគឺយើងអាចមើលឃើញមនុស្សកម្មគេលោតចេញមកអញ្ចឹងឥឡូវម្នាក់ចាប់ផ្ដើម promote YouTube នៅកានកម្មវិធីហ្នឹងដើម្បីរក view ណាឥឡូវមកខេជាងល្អមែនតើបាទអូខេឥឡូវវីដេអូខ្ញុំទៀតឡើងមកដែរហើយអូខេយើងមើលទៅយើងមើលឲ្យគេក៏បានគេមើលយើងក៏បានលុយដូចគ្នាណាបាទហើយយើងមើលខ្លួនឯងចេះក៏បានដែរនេះមើលទៅអត់ទៅណាបាទនេះបាទយើងមើលចឹងទៅយើងនឹងបានលុយហើយពេលមនុស្សកម្មលោតឡើងណាទោះបីមើលពីបេដងក៏បានដែរសំខាន់ឲ្យតែមនុស្សកម្មលោតឡើងបាទតោះនេះបងប្អូននេះហើយរបៀបចង់ប្រម៉ូត YouTube យើងដាក់លុយទៅកាន់ក្រុមហ៊ុន Facebay ទៅគឺអាចដាក់បានហើយអូខេនេះឃើញទេសំបីតា50 Subscribe ដំបងគេតាប់ដើមប្រម៉ូតហើយមក YouTube ឲ្យគេណាបាទអូខេតោះឥឡូវយើងបិទចោលទៅបាទតែប៉ុណ្ណឹងទេបានហើយយើងលេងត្រូវការហើយណាបាទ
តោះនេះបងប្អូននេះអញ្ចឹងយើងអាចប្រម៉ូតវីដេអូ YouTube យើងនៅកន្លែងនេះណាឥឡូវនេះបាន3នាទីហើយឃើញមនកម្មរបស់ខ្ញុំណាអូខេអានេះនឹងបន្តអានេះនឹងបន្តហើយយើងនឹងរងចាំតើតើបងប្អូនឃើញចំនួនដែលកើនឡើងបាទតែកើនឡើងណាអូខេអរគុណច្រើនសង្ឃឹមថាបងប្អូននេះនឹងយល់មួយវីដេអូនេះគឺ clear តែម្ដងសម្រាប់បងប្អូននេះដែលចាប់ផ្ដើមកំពុងតែចាប់ផ្ដើមធ្វើហើយនឹងខ្ញុំបញ្យល់ពាក់ព័ន្ធនឹងតើរោគលុយបានពី Facebay ច្រើនកម្រិតណាអូខេអរគុណបាយបាយ